ស្រីពុំម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KH Money Online ទៀតហើយអូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីទៀតហើយសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលចិត្តរកលុយតាមដែលអាចបើកលុយតាមរយៈ Wing អូខេថ្ងៃនេះខ្ញុំមក review តទៅអំពីការនេះកម្មវិធីមួយដែលអាចរកលុយតាមរយៈ Wing បានអូខេហើយកុំឲ្យខាត់ពីយូរតោះឥឡូវចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីនឹងអ្នកគ្នាហ្នឹងហើយតោះឥឡូវចូលទៅ Play Store តោះឥឡូវ search ឈ្មោះកម្មវិធីនេះមួយទៅអូខេនេះគឺឈ្មោះកម្មវិធីមួយនេះ You Add Me នេះអូខេអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាអាចដំឡើងនៅក្នុង Play Store ឬក៏អាចចុចនៅខាងក្រោម description របស់ខ្ញុំបានខ្ញុំនឹងដាក់លេខ code ណែនាំរបស់ខ្ញុំហើយនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនអ្នកគ្នាចុះឈ្មោះទាំងអស់គ្នាហ្នឹងហើយព្រោះជាមួយនឹង website មួយហ្នឹងងាយស្រួលទេដែលពុកដែលពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្ត selfie ណានិយាយទៅចូលចិត្ត selfie គឺអាចរកលុយជាមួយនឹង website មួយហ្នឹងបានហើយគាត់យើង selfie នេះបែបថាថតរបស់របរដែលគេនៅក្នុងកម្មវិធីហ្នឹងគឺយើងអាចទទួលបានលុយចេញពីកម្មវិធីមួយនឹងបានយ៉ាងងាយស្រួលដែលអាចដកលុយតាមរយៈ Wing បានអូខេតោះឥឡូវខ្ញុំបាច់ចុចដំណើរនេះទេដោយសារខ្ញុំបាន download រួចហើយឥឡូវខ្ញុំសូមចុចចូលតែម្ដងហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចូលខ្ញុំចាំតិចខ្ញុំបានថត screen ទុកសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាងាយស្រួលចុចឈ្មោះហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចូលទៅក្នុងកម្មវិធីនឹងដំបងគឺវាលោតចេញតម្រងបែបហ្នឹងគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាចចុចនៅកន្លែងនេះដើម្បីចូលទៅក្នុងកម្មវិធីហ្នឹងនៅពេលដែលចុចហើយគឺវាលោតតម្រងបែបនេះមួយទៀតបានន័យថាគេឲ្យរើសភាសាអញ្ចឹងភាសាខ្មែរឬក៏អង់គ្លេសអញ្ចឹងបើសិនជារើសអង់គ្លេសយកខាងលើបើសិនជាខ្មែរយកខាងក្រោមអញ្ចឹងខ្ញុំចុចយកខ្មែរអូខេនៅខាងក្រោមនៅពេលដែលចុចចូលរើសយកភាសាហើយគឺវានឹងលោតតម្រងបែបនេះឲ្យពុកម៉ែបងប្អូនទាំងអស់គ្នា log in ជាមួយនឹង Facebook confirm មួយ Facebook ចុចតកន្លែងហ្នឹងទៅគឺវា confirm Facebook របស់យើងហើយអូខេនៅពេលដែលចុចហើយគឺយើងអត់នេះធ្វើទៀតទេវានឹងលោតតម្រងមួយនេះមួយទៀតអូខេនៅពេលដែលលោតតម្រងមួយនេះមួយទៀតគឺពុកគេតម្រូវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងគឺដាក់លេខទូរស័ព្ទរបស់យើងអូខេដាក់លេខទូរស័ព្ទហើយខាងក្រោមនេះគឺដាក់លេខកូដអ្នកណែនាំអញ្ចឹងខ្ញុំនឹងដាក់នៅខាងក្រោម description របស់ខ្ញុំដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នានឹងដាក់លេខកូដរបស់ខ្ញុំម្នាក់មួយហ្នឹងហើយនៅពេលដែលដាក់លេខកូដហើយយើង all scroll ទៅខាងក្រោមទៅមានពាក្យមួយនៅខាងក្រោមហ្នឹងចុចនៅខាងក្រោមហ្នឹងទៅគឺអូខេតែម្ដងជាមួយនឹងកម្មវិធីមួយហ្នឹងហ្នឹងហើយគឺការចុចឈ្មោះគឺមានតែប៉ុណ្្នឹងទេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុះដាក់លេខកូដនៅណែនាំហើយពុកម៉ែបងប្អូនទាំងគ្នាសុំអូសទៅក្រោមឲ្យអស់ទៅគឺមានពាក្យដែលខ្លីទេវាមានតម្រងប៉ុណ្ណឹងហើយចុចកន្លែងហ្នឹងទៅគឺនេះហើយខ្ញុំកន្លែងហ្នឹងខ្ញុំផ្លិចថតឲ្យពុកម៉ែបងប្អូនទាំងគ្នាបានមើលហ្នឹងហើយដូចខ្ញុំប្រាប់អញ្ចឹងទៅចុចតើតាមខ្ញុំទៅគឺអត់ខុសទេអូខេហ្នឹងហើយតោះឥឡូវចូលទៅក្នុងកម្មវិធីនឹងទាំងអស់គ្នាធ្វើម៉េចបានលុយពីកម្មវិធីនឹងអូខេ
ហើយនៅពេលដែលចូលមកទម្រង់បែបហ្នឹងគឺវាលោតចឹងហើយវាលោតទម្រង់បែបនេះអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាអឺបានលោតដល់ទម្រង់បែបនេះឃើញឃើញគេថតទេចឹងនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាទៅកន្លែងហាងណាមួយដែលនៅក្នុងកម្មវិធីហ្នឹងណាដូចជាឈ្មោះហាងរបស់គេចេះពុកម៉ែបងប្អូនបងប្អូនគ្នាអាចទៅក្នុងហាងគេទៅយថតបែបចឹងទៅថតមើលស្តៀងឲ្យលយដូចគេចឹងទៅហើយនៅខាងហាងហ្នឹងគេនឹងឲ្យលុយយើងចំនួនប៉ុណ្ណាអូខេគឺងាយស្រួលមែនទេហើយដូចជានៅកន្លែងនេះចឹងនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាបានទៅកន្លែងហ្នឹងពុកម៉ែបងប្អូនទាំងគ្នាអាច selfie ឲ្យរូបមើលទៅឃើញស្អាតមើលទៅ background មើលទៅតំណងហ្មងគឺពុកម៉ែបងប្អូនទាំងគ្នាខាងក្រុមហ៊ុនគេនឹងតម្លាក់លុយឲ្យពុកម៉ែបងប្អូនទាំងគ្នាគឺចំនួនប៉ុណ្ណាអូខេគឺងាយស្រួលមែនតើជាមួយលក្ខខណ្ឌអូខេដូចជាពុកម៉ែបងប្អូនទាំងគ្នាចូលចិត្តហូបមកទៅផឹកស្រាអញ្ចឹងគឺពុកម៉ែបងប្អូនទាំងគ្នាអាចថតបែបជា background អញ្ចឹងបានគឺយើងបានប៉ុណ្ណេះដែរអូខេពិតជាលុយមែនតើនេះដូចជាចាស់អូខេគឺមានច្រើនមែនទេជាមួយនឹង website វានឹងយើងអាចនេះដូចជាអ្នកដែលគេចូលចិត្តរៀនគេអាចថតជាអញ្ចឹងទៅហើយគេទៅសេទៅគេសេបែបអញ្ចឹងទៅគេនឹងទូបានលុយចេញពី web សំដៅចេញពីកម្មវិធីមួយនឹងហើយឃើញដូចជាប្រមអ្នកនេះគាត់បានទៅហូបកាហ្វេនៅហាងមួយនេះអញ្ចឹងគាត់បានថតទៅហើយគាត់ថតឲ្យរៀងស្អាតអញ្ចឹងទៅហ្នឹងហើយនៅពេលដែលថតស្អាតចឹងហើយគាត់ទៅសេទៅគាត់ទៅសេចំណងជើងចឹងអីមើលទៅតំណងចឹងគេមើលទៅចឹងខាងហាងរបស់គេហ្នឹងគេនឹងទម្លាក់លុយយើងប្រប៉ុណ្ណេះឲ្យយើងហើយណៃមុនធ្វើចឹងបានតើពុកម៉ែបងប្អូនអ្នកចុចកន្លែងនេះទៅដើម្បីទៅនេះព្រោះខ្ញុំអត់តន់បាននេះទេតន់មានលុយនៅក្នុងនោះទេអូខេចឹងពុកម៉ែបងប្អូនទាំងគ្នាចុចឡាញនេះទៅដើម្បីនេះដាក់ឈ្មោះដាក់អីហើយបើសិនជាវាអត់តន់ verify គ្រីសឡាញនេះយើងអាចចុចឡាញហ្នឹងទៅដើម្បីទទួលកូដពីក្រុមហ៊ុនចឹងក្រុមហ៊ុនគេនឹងតម្លាក់កូដមកដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាឥឡូវកូដមកហើយ3424 3424ចឹងចុចតាពាក្យឡាញនេះទៅអូខេហើយចឹងបានន័យថាសុំទោសយើងដាក់ឲ្យត្រូវទៅហ្នឹងហើយអូខេខ្ញុំបានដាក់រួចហើយលេខកូដមិញហ្នឹងហ្នឹងហើយនៅពេលដែលដាក់លេខកូដហ្នឹងហើយ sell ទៅចុច line sell ទៅអូខេហ្នឹងហើយនេះគឺជាលេខកូដរបស់ខ្ញុំBP05 ដង000ដល់5ដងទៅ24អូខេហ្នឹងគឺជាលេខកូដរបស់ខ្ញុំហើយ line coin នេះខ្ញុំអត់ទាន់បានទេ point នេះហ្នឹងហើយណៃគឺកម្មវិធីហ្នឹងគឺអាចរកលុយបានដោយអាចដកតាមនេះវិញបានអូខេគឺងាយស្រួលទេ
នៅពេលដែលពុកម៉ែបងប្អូនអ្នកនាងបានលុយគឺអាចដកតាមវិញបានណាអញ្ចឹងឡៃនេះពុកម៉ែបងប្អូនអ្នកនាងអាចផុសអាចផុសបាននេះកន្លែងនេះគឺកន្លែងសាររបស់គេគេផ្ញើយើងហ្នឹងហើយអញ្ចឹងយើងអាចចូលទៅផុសអីដូចគេអញ្ចឹងទៅយើងនឹងអាចទទួលបានលុយចេញពីកម្មវិធីបាននឹងចេញពីកម្មវិធីនឹងយ៉ាងងាយស្រួលអូខេណៃគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនបងប្អូនគេថាចង់រកលុយជាមួយកម្មវិធីហ្នឹងអាច download នៅខាងក្រោម description របស់ខ្ញុំឬក៏អាចចូលទៅកាន់ Play Store ទៅ search you add me ទៅគឺវានឹងចេញកម្មវិធីមួយហ្នឹងហើយអូខេហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ like ហើយ subscribe ម្នាក់មួយដាក់សញ្ញាដឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីពី Channel Cake Money Online បងប្អូនអូខេជួបគ្នានៅវីដេអូក្រោយ